ប្រិមត្តទស្សនិកជនជាទីមេត្រីកម្មវិធីតុកមូល VOD នឹងផ្លាស់ប្តូរម៉ោងផ្សាយផ្ទាល់ចាប់ពីខែតុលាឆ្នាំ2018នេះតទៅនៅរៀងរាល់ថ្ងៃពុធចាប់ពីម៉ោង2ដល់ម៉ោង3រសៀលប្តូរមកផ្សាយផ្ទាល់នៅម៉ោង9ដល់ម៉ោង10ព្រឹកនិងនៅថ្ងៃសុក្ររសៀលម៉ោងផ្សាយដដែលចាប់ពីម៉ោង2ដល់ម៉ោង3រសៀលសូមប្រិមត្តទស្សនិកជនកុំភ្លេចតាមដានទស្សនាកម្មវិធីតុកមូល VOD ដែលផ្សាយតាមរយៈ Facebook Page vodhotnews.com តុកមូល VOD ជជែកពីព្រឹត្តិការណ៍ថ្មីថ្មីដែលកើតមានក្នុងសង្គមចា៎នេះខ្ញុំធីតាសូមគោរពនិងសូមជម្រាបសួរដល់ទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនានៅការផ្សាយផ្ទាល់ពីកម្មវិធីតុកមូល VOD ទាំងអស់ជាទីគោរពនិងជាទីនឹករលឹកពីចម្ងាយចា៎វិលមកជួបគ្នាជាថ្មីនៅក្នុងការផ្សាយផ្ទាល់របស់កម្មវិធីតុកមូល VOD ដែលកំពុងតែធ្វើការផ្សាយតាមរយៈទំព័រ Facebook vdhotnews.com ដែលលោកអ្នកតែងតែជួបជាមួយនឹងនាងខ្ញុំធីតាជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីនេះកម្មវិធីយើងគឺមានផ្សាយ2លើក្នុងមួយសប្តាហ៍គឺនៅរៀងរាល់ថ្ងៃពុធនិងថ្ងៃសុក្រហើយនៅថ្ងៃពុធគឺចាប់ពីម៉ោង9ព្រឹកដល់ម៉ោង10ហើយសម្រាប់ថ្ងៃសុក្រគឺម៉ោង2ដល់ម៉ោង3រសៀលហើយយើងតែងតែអញ្ជើញវាគ្មិនមកធ្វើការពិភាក្សាតាក់ទងទៅនឹងប្រធានបទដែលជុំវិញទៅនឹងការវិវត្តថ្មីថ្មីចាស់តាក់ទងទៅនឹងទស្សនវិជ្ជានយោបាយសេដ្ឋកិច្ចសង្គមជាដើមដោយសម្ដងថ្ងៃនេះគឺយើងមានប្រធានបទថ្មីមួយទៀតដើម្បីយកមកធ្វើការជជែកពិភាក្សាគឺចំពេលទិវាបញ្ចប់និទានភាពអូក្រតកម្មមកលើអ្នកសាព័ត៌មានផងនៅថ្ងៃនេះគឺដើម្បីអបអរទិវានេះយើងនឹងជជែកអំពីប្រធានបទនិយាយអំពីបញ្ចប់និទានភាពនៃអូក្រតកម្មប្រឆាំងអ្នកសាព័ត៌មាននៅក្នុងបន្ទប់ផ្សាយយើងមានអ្នកព័ត៌មានមួយរូបហើយក៏មានអង្គការសង្គមស៊ីវិលដែលធ្វើការទៅលើការការពារសិទ្ធិមនុស្សមួយរូបចាស់យើងមានលោកអំសំអាតដែលជាប្រធានគ្រប់គ្រងការឃ្លាំមើលការរំលោភសិទ្ធិមនុស្សនៃអង្គការលីកាដូលោកមានវត្តមាននៅក្នុងបន្ទប់ផ្សាយហើយចាជំរាបសួរលោកអំសំអាតចាចាហើយមួយទៀតគឺយើងមានលោកផាត់ស៊ីងលីដែលជាអ្នកយកព័ត៌មានរបស់ភ្នំពេញប៉ោះកាសែតភ្នំពេញប៉ោះចាជំរាបសួរចាលោកអ្នកក៏នៅតែមានឱកាសនៅក្នុងការចូលរួមជាមួយជជែកបានតាមរយៈប្រព័ន្ធទូរស័ព្ទឬមួយក៏លោកអ្នកអាចនឹងចូលរួម comment តាមរយៈទំព័រ Facebook vdhotnews.com បានដែរចាហើយឬមួយក៏លោកអ្នកអាចនឹងទុកលេខទូរស័ព្ទឲ្យក្រុមការងារយើងភ្ជាប់ទូរស័ព្ទទៅកាន់លោកអ្នកវិញក៏បានដែរលោកអ្នកចង់ជជែកចង់សួរដេញដោលឬក៏វិភាគលើកឡើងតាក់ទងទៅនឹងប្រធានបទប៉ុន្តែសូមអធិស្ឋានការចូលរួមនៅក្នុងកិច្ចពិភាក្សានេះគឺសូមគោរពនៅសិលធម៌ហាមប្រើពាក្យពេចន៍អសុរោះធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់អ្នកដទៃមួយទៀតគឺហាមប៉ះពាល់ដល់អង្គព្រះមហាក្សត្រចា៎ហើយការចូលរួមនៅក្នុងការជជែកវែកញែកទៅលើប្រធានបទនៅក្នុងកម្មវិធីរបស់យើងថ្ងៃនេះគឺមិនឆ្លុះបញ្ចាំងអំពីទស្សនៈរបស់ VOD ឡើយចា៎ហើយដូចដែលទូរទស្សនិកជនបានជ្រាបរួចមកហើយថាថ្ងៃទី2ខែវិច្ឆិកានេះគឺជាថ្ងៃទិវាអន្តរជាតិដើម្បីបញ្ចប់និទានភាពនៃឧក្រិដ្ឋកម្មប្រឆាំងអ្នកសារព័ត៌មានចា៎យោងតាមគេហទំព័ររបស់អង្គការសហប្រជាជាតិគឺមានអ្នកសារព័ត៌មាន
110អ្នកត្រូវបានសម្លាប់ដោយសារតែមូលហេតុនៃការយកព័ត៌មានរបស់ពួកគេនិងការផ្សព្វផ្សាយព័ត៌មានរបស់គេទៅកាន់សាធារណជនហើយតួលេខនេះគឺរវាងឆ្នាំ2006ដល់ឆ្នាំ2017របាយការណ៍នេះក៏បានបញ្ជាក់ផងដែរថាករណីចំនួន9លើ10ចាដែលមិនដែលគិតកោនឹងគឺមិនត្រូវបានវេចមុខយកមកផ្ដន់ទាទោសនោះឡើយចាចំណែកឯស្ថានភាពនៅក្នុងប្រទេសកម្ពុជារបស់យើងវិញគឺថាចាប់តាំងពីឆ្នាំ1994មកយ៉ាងហោចណាស់ក៏មានអ្នកសារព័ត៌មានចំនួន13រូបដែរត្រូវបានសម្លាប់នៅក្នុងប្រទេសកម្ពុជាយើងករណីទាំងនេះគឺជនរងគ្រោះត្រូវបានស្លាប់ដោយសារតែការងាររបស់ពួកគេហើយលើសពីនេះទៅទៀតហ្នឹងគឺការស្លាប់របស់ជនរងគ្រោះទាំង12រូបចាគឺកើតឡើងនៅក្នុងខណៈពេលដែលពួកគេហ្នឹងធ្វើសកម្មភាពរាយការណ៍ព័ត៌មានដែលបង្កជាហានិភ័យដោយផ្ទាល់ទៅដល់បុគ្គលមានអំណាចនៅកម្ពុជាហើយនៅក្នុងចំណោមនោះគឺមានអ្នកសារព័ត៌មានចំនួន5នាក់ចាដែលធ្វើការឲ្យកាសែតដែលរិះគន់គណៈបកកាន់អំណាចចាចំណែកឯ7អ្នកផ្សេងទៀតគឺធ្វើការស៊ើបអង្កេតនិងរាយការណ៍អំពីអំពើពុករលួយនិងពាក់ព័ន្ធទៅនឹងបុគ្គលជាន់ខ្ពស់នៅក្នុងជួររដ្ឋាភិបាលហើយព្រមទាំងស្ថាប័នយោធាផងដែរហើយចំណែកឯ13រូបគឺមាន11ករណីដែលពុំមានជនណាម្នាក់ត្រូវបានកាត់ទោសពីបទឧក្រិដ្ឋកម្មទៅលើអ្នកសារព័ត៌មានទាំងនោះទេហើយចំនួន7នៅក្នុងចំណោម13ករណីដែលគ្មានជនសង្ស័យណាមួយត្រូវបានចាប់ខ្លួននឹងហៅទៅសាកសួរនោះដែរចាហើយនេះគឺយោងតាមសេចក្តីថ្លែងការណ៍របស់អង្គការសង្គមស៊ីវិលចំនួន42ដែលបានចេញកាលពីថ្ងៃទី1ខែវិច្ឆិកាម្សិលមិញនេះចាដូច្នេះយើងនឹងជជែកជុំវិញទៅនឹងប្រធានបទនេះលោកនាងតាលោកនាងយល់ឃើញដូចម្តេចដែរអំពីស្ថានភាពនីតិរដ្ឋភាពនៃអក្រិតកម្មប្រឆាំងនឹងអ្នកសារព័ត៌មានហើយយើងនឹងជជែកថាតើប្រសិនបើមានការបន្តនៅនេះភាពនីតិរដ្ឋភាពឬក៏អំពើនីតិរដ្ឋភាពបែបនេះទៀតនឹងមានផលប៉ះពាល់អ្វីដល់សង្គមជាតិចានេះខ្ញុំសូមជូននីតិទៅក្នុងការបកស្រាយជុំវិញទៅនឹងប្រវត្តិខ្លះៗចាតាក់ទងទៅនឹងទិវានីតិបញ្ចប់នីតិរដ្ឋភាពនៃក្រតកម្មប្រឆាំងអ្នកសារព័ត៌មានទៅកាន់លោកផាត់ស៊ីងលីដែលជានាយកព័ត៌មានភ្នំពេញប៉ោះចាតើលោកអាចជម្រាបត្រួសត្រាបានទេអំពីប្រវត្តិហេតុអីបានជាកកើតឲ្យមានតិវានេះឡើងចាអរគុណច្រើនហើយអ្វីដែលខ្ញុំចូលរួមនៃបញ្ចេញមតិយោបល់ថ្ងៃនេះគឺជាទស្សនៈតបខ្លួនរបស់ខ្ញុំចាខ្ញុំអត់មានតំណាងឲ្យអ្នកណាឬមួយក៏ស្ថាប័នទេក្នុងនាមជាអ្នកសារព័ត៌មានក្នុងនាមជាអ្នកសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាមួយរូបខ្ញុំបានដឹងខ្លះដែរពីប្រវត្តិនៃទីវាហ្នឹងគឺទំតែកាត់ឡើងទាំងប្រមាណឆ្នាំចុងក្រោយហ្នឹងទេបន្ទាប់ពីមានការសម្លាប់អ្នកកសែតបារាំងនៅក្នុងប្រទេសសូម៉ាលីពីររូបហើយក្រោយមកក៏ចង់ឲ្យពិភពលោកចង់ឲ្យមានទីវានេះឡើងខ្ញុំគិតថាទីវានេះគឺជាការរំលឹកមួយជាការដាស់តឿនសតិអារម្មណ៍មួយមិនមែនសម្រាប់តែប្រទេសមួយឬបកលមួយទេគឺសម្រាប់ទូទាំងពិភពលោកតែម្ដងដោយសារតែគេដឹងគេពីសារៈសំខាន់នៃទូនទីរបស់អ្នកសារព័ត៌មានបាទចាអរគុណចា
មកជួបជាមួយនឹងលោកអំសំអាតវិញចាស់តាកតងទៅនឹងការងាររបស់លោកធ្វើការអង្កេតឃ្លាំមើលការរំលោភសិទ្ធិមនុស្សតើលោកយល់ឃើញឬក៏មើលឃើញអំពីស្ថានភាពនីតិធនភាពមកលើអ្នកសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាយើងយ៉ាងម៉េចវិញចាស់បាទសូមអរគុណបាទហើយជាបឋមសូមក្រាបថ្វាយបង្គំព្រះធរានុធរៈគ្រប់ព្រះអង្គនិងសូមគោរពបងប្អូនជនរួមជាតិអ្នកស្ដាប់ជវឌីជាទីគោរពបាទបាទតកតងនឹងបញ្ហានីតិធនភាពទៅលើអ្នកសារព័ត៌មាននេះបើយើងពិនិត្យមើលទៅយើងឃើញថាចាប់តាំងពីឆ្នាំ1993មកទល់នឹងពេលនេះយើងឃើញថាមានអ្នកសារព័ត៌មានចំនួន13អ្នកដែលត្រូវបានគេបាញ់សម្លាប់ហើយអ្នកសារព័ត៌មានមួយចំនួនទៀតដែលត្រូវបានទទួលនឹងការគំរាមកំហែងអ្នកសារព័ត៌មានមួយចំនួនក៏ត្រូវបានជាប់ពន្ធនាគារនិងជាប់បណ្ដឹងនៅតុលាការផងដែរចា៎បានហើយចំពោះករណីសម្លាប់ទៅលើអ្នកសារព័ត៌មានទាំង13ករណីនេះយើងឃើញមានជាច្រើនករណីបើន័យថាមិនទាន់បានត្រូវធ្វើការស៊ើបអង្កេតនិងស្វែងរកជនដៃដល់ដើម្បីយកទៅបដន្តទោសតាមផ្លូវច្បាប់ទេចា៎បាទហើយបញ្ហានីតិធនភាពនេះគឺបង្កឲ្យមានហានិភ័យដល់វិស័យនៃសារព័ត៌មានបើន័យថាធ្វើឲ្យអ្នកសារព័ត៌មានទាំងអស់គាត់មានការបារម្ភមានការភ័យខ្លាចអំពីការបំពេញវិជ្ជាជីវៈរបស់ពួកគាត់ពីព្រោះយើងឃើញថាការសម្លាប់អ្នកសារព័ត៌មានទាំងអស់នេះគឺភាគច្រើនគឺគាត់កំពុងតែបំពេញការងារជាអ្នកសារព័ត៌មានអញ្ចឹងបើសិនជានីតិធនភាពនេះនៅតែបន្តនោះវិជ្ជាអតិពលជាការគម្រាមកំហែងទៅដល់ស្មារតីនិងផ្នែកកំណត់របស់អ្នកសារព័ត៌មានដោយមានការភ័យខ្លាចដែលមិនអាចបំពេញអាជីពជាអ្នកសារព័ត៌មានបានពេញដៃពេញជើងរបស់គាត់ដោយសារតែភាពភ័យខ្លាចនឹងបើសិនជាមានហានិភ័យរបៀបនេះគឺធ្វើឲ្យការចូលរួមក្នុងការអភិវឌ្ឍប្រទេសជាតិយើងនឹងក៏វាមិនសូវឲ្យបានពេញលេញដែរពីព្រោះយើងដឹងហើយថាសារព័ត៌មានឬក៏អ្នកសារព័ត៌មាននេះគឺជាកញ្ចក់សម្រាប់ឆ្លុះបញ្ចាំងសង្គមជាកញ្ចក់សម្រាប់ឆ្លុះបញ្ចាំងរាល់ការខ្វះខាតដែលរដ្ឋាភិបាលឬក៏មន្ត្រីរដ្ឋាភិបាលឬក៏បុគ្គលណាមួយដែលគាត់ធ្វើបានថាធ្វើខុសឬក៏មិនទាន់បានធ្វើសារព័ត៌មាននេះដើរតួសំខាន់ដើម្បីជំរុញឲ្យមានការកែប្រែនិងការអភិវឌ្ឍប្រទេសបានជឿនលឿនហើយបើសិនជាបញ្ហានីតិធនភាពទៅលើអ្នកសារព័ត៌មានដែលត្រូវបានគេបាញ់សម្លាប់នេះមិនទាន់បានទទួលនៅភាពយុត្តិធម៌ទេអានឹងវានៅតែជាស្រមោលមួយដែលអន្ទោលទៅតាមអ្នកសារព័ត៌មានដែលគាត់មានការភិតភ័យនិងអារម្មណ៍ភ័យខ្លាចចា៎អរគុណចា៎លោកអ្នកនាងជាទីមេត្រីនៅពេលនេះយើងខ្ញុំសូមអនុញ្ញាតសម្រាប់បន្តិចសិនហើយនៅពេលជុំមកវិញយើងនឹងពិភាក្សាបន្តអំពីមូលហេតុអីបានជាមាននីតិធនភាពប្រឆាំងទៅនឹងអូក្រិតកម្មចា៎នីតិធនភាពនៃអូក្រិតកម្មប្រឆាំងនឹងអ្នកសារព័ត៌មានចា៎ដូច្នេះសូមចូលរួមទាំងអស់គ្នាចា៎តុកមូល VOD នាំមកនៅព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍ថ្មីថ្មីក្នុងសង្គមនិងនយោបាយ
ិធីតុកមូលវីដេអូផ្ដល់ឱកាសដល់លោកអ្នកសំណួរនិងបញ្ចេញមតិយោបល់តាមប្រព័ន្ធទូរស័ព្ទលេខ092 96 60 00និង081 88 10 65ជាទូរទស្សនិកជនជាទីមេត្រីនៅពេលនេះលោកអ្នកកំពុងតែតាមដានទស្សនានៅការផ្សាយផ្ទាល់ពីកម្មវិធីតុកមូលវីដេអូដែលយើងកំពុងតែជជែកអំពីប្រធានបទបញ្ចប់នៃទនភាពនៃឧក្រិដ្ឋកម្មប្រឆាំងអ្នកសារព័ត៌មានហើយនៅក្នុងបន្ទប់ផ្សាយយើងមានវាគ្មិនចំនួន2រូបចា៎នេះខ្ញុំសូមកែតម្រូវបន្តិចចា៎មុននេះខ្ញុំបានជម្រាបជូនលោកអ្នកអំពីតួលេខរបស់អ្នកសារព័ត៌មានដែលរងគ្រោះជាសកលទូទាំងពិភពលោកតែម្ដងហ្នឹងគឺមាន1010អ្នកចាមិនមែន110ទេចាសូមអធិស្ឋានហើយនៅប្រទេសកម្ពុជាគឺមាន13រូបហើយរហូតមកដល់ពេលនេះដែលគាត់មិនទាន់ទទួលបាននៅយុត្តិធម៌នៅឡើយជុំវិញទៅនឹងមូលហេតុវិញថាតើហេតុអីបានជាធ្វើឲ្យមានអំពើនិទានភាពមកលើអ្នកសារព័ត៌មានដែលគាត់បានមកពេញទូនីតិហើយត្រូវបានគេប្រើអំពើហិង្សាឬក៏បាញ់សម្លាប់ឬក៏សម្លាប់តាមរូបភាពបែបណាមួយនោះមិនត្រូវបានគេវិចមុខនៅឃាតករឬក៏កាត់ទោសអ្នកដែលបង្កអំពើហិង្សាបែបនេះចាសូមអញ្ជើញលោកផាត់ស៊ីងលីមុនចាបើកត់ទៅតាំងពីឆ្នាំ2004មក1994មកវា13នេះមកទៅដូចជាគូសមដែរហើយចំពោះអ្នកដែលក្នុងចំណោមហ្នឹងគឺ11មានក្នុងចំណោមហ្នឹង11ករណីមិនត្រូវបានធ្វើការស្រាវជ្រាវឬមួយក៏ផ្ដន់ទៀតទៅវាដូចជាភាគរយដូចជាច្រើនច្រើនមែនទែនហើយចំពោះខ្ញុំគិតថាបញ្ហាទាំងអស់ហ្នឹងវាពាក់ព័ន្ធទៅនឹងរឿងច្រើនណាហើយរឿងសំខាន់ដែលខ្ញុំអាចនិយាយបាននៅពេលនេះគឺពាក់ព័ន្ធទៅនឹងផលប្រយោជន៍ទី1គឺរឿងការរកស៊ីចា៎ឧទាហរណ៍ខ្ញុំអត់និយាយច្រើនទៅលើពីមុននេះនាពេលបច្ចុប្បន្នរឿងការរកស៊ីធំដុំនាពេលហ្នឹងគឺពាក់ព័ន្ធជាមួយនឹងបទល្មើសឧទាហរណ៍ថាបទល្មើសធនធានធម្មជាតិបទល្មើសព្រៃឈើមួយចោះអញ្ចឹងក្នុងនោះមានអ្នកកសាចុងក្រោយលោកតាំងទេដែលត្រូវបានគេសម្លាប់ចា៎បាញ់ចំកដាថ្ងៃកដាថ្ងៃហ្នឹងចា៎គឺដោយសារតែគាត់ចោះយកព័ត៌មានរឿងពាក់ព័ន្ធនឹងបទល្មើសព្រៃឈើហ្នឹងដែរអញ្ចឹងចង់ការងារគាត់ហ្នឹងវាប៉ះពាល់ផលប្រយោជន៍ទៅដល់អ្នករកស៊ីអ្នករកស៊ីឈើហ្នឹងចា៎ហើយវាមិនមែនមានតែអ្នកដែលផ្ដន់ទៀតទៅម្នាក់ហ្នឹងទេចា៎ប្រកបទីមានខ្សែបណ្ដាញជាប្រព័ន្ធណាមួយផ្សេងផ្សេងទៀតអញ្ចឹងរឿងនេះវាអំពើនិទានភាពកើតមានឡើងវាពាក់ព័ន្ធនឹងការរស់ស៊ីបណ្ដាមើលព្រីឈើហ្នឹងចា៎មួយវិញទៀតរឿងនយោបាយដែលរឿងកដៅរឿងនសាបអ្នកកសែតភិកច្រើនដែលរឿងពីមុនមកដែលស្លាប់នោះមានការសរសេររិះគន់ទៅលើអំពើពុករលួយរបស់មន្ត្រីរដ្ឋាភិបាលហើយភិកច្រើនគាត់ចេញមកពីខាងភិកីដែលនិយាយអត់និយាយហ៊ាននិយាយហ៊ានសរសេរហ៊ានថាហ៊ានសរសេរហើយគាត់និយាយប៉ះពាល់ដល់គេនេះគឺជារឿងពាក់ព័ន្ធនយោបាយហើយនឹងក៏អាចពាក់ព័ន្ធនឹងរឿងពុករលួយដែរហើយបុគ្គលដែលពាក់ព័ន្ធទាំងអស់ហ្នឹងគឺគាត់មិនអាចចាត់វិធានការទៅលើដូចថាកូនចៅឬគ្នាគ្នាគាត់បានទេមានអ្នកបពុនិយមបាទបពុគ្នាគាត់អញ្ចឹង
ហើយមិនមែនមានតែម្នាក់ឯងអញ្ចឹងគឺពិបាកនឹងធ្វើបាទចាអរគុណលោកអំសំអាតយល់ឃើញយ៉ាងម៉េចដែរជុំវិញបញ្ហានេះចាបាទខ្ញុំយល់ឃើញខុសពីលោកសេកលីទេប៉ុន្តែខ្ញុំមើលឃើញថាបញ្ហាដែលបង្កឲ្យមាននិតនភាពចំពោះការបាញ់សម្លាប់អ្នកអសារព័ត៌មាននេះយើងឃើញថាទី1គឺកត្តាផលប្រយោជន៍ដោយលោកសេងលីនិយាយអញ្ចឹងគឺវាជាកត្តាមួយដ៏ធំណាស់ហើយកត្តាទី2គឺការអនុវត្តច្បាប់នៅក្នុងប្រទេសយើងហ្នឹងហើយកត្តាទី3គឺកត្តានៃការពុកបពួកនិងពុករលួយហើយកត្តាទី4ក៏ជាកត្តាសំខាន់បំផុតដែរគឺឆន្ទៈនយោបាយបើសិនជាតែនយោបាយទាំងអស់មានឆន្ទៈនៅក្នុងការបញ្ចប់នៅនីតិរដ្ឋហើយធ្វើយ៉ាងណាយើងស្វាស្វែងដើម្បីរកយុត្តិធម៌ទៅដល់អ្នកសារព័ត៌មានដែលត្រូវគេបាញ់សម្លាប់ខ្ញុំគិតថាអាចនឹងធ្វើបានហើយកត្តាមួយទៀតគឺស្ថានភាពនយោបាយដោយលោកស៊ីមលីលើកឡើងចឹងថាយើងដឹងហើយស្ថានភាពនយោបាយនៅក្នុងប្រទេសយើងគឺលេចដែរតិចដែរបាទតាមហ្នឹងហើយមួយទៀតគឺបញ្ហានៃការកង្វះនៃបច្ចេកទេសនិងឧបករណ៍ក្នុងការស៊ើបអង្កេតបាទដើម្បីស្វែងរកជនដែលដល់ដែលបានបាញ់សម្លាប់ទៅលើអ្នកសារព័ត៌មាននឹងបាទកាត់កត្តាទាំងអស់នេះហើយដែលបង្កឲ្យមានហានិតនភាពទោះបីជារដ្ឋាភិបាលរកលើកឡើងថាករណីទាំងអស់ហ្នឹងមិនទាន់បញ្ចប់ទេកំពុងតែធ្វើការស៊ើបអង្កេតប៉ុន្តែក្រុមគ្រួសារជនរងគ្រោះអត់ទាន់បានទទួលនូវភាពយុត្តិធម៌ជនដែលប្រព្រឹត្តអត់ទាន់ចាប់ខ្លួនអញ្ចឹងតើធ្វើឲ្យអ្នកសារព័ត៌មានដទៃទៀតនោះគាត់មានលំនឹងក្នុងចិត្តយ៉ាងម៉េចបើសមោលគេថាអន្តោលតាមរហូតអញ្ចឹងគឺអារម្មណ៍នៃការភ័យខ្លាចហ្នឹងនៅតែមានបន្តហ្នឹងអញ្ចឹងបានទិវាពិភពលោកតាក់ទងនឹងបញ្ចប់និតនភាពទៅលើអ្នកសារព័ត៌មាននេះដោយគេយល់ឃើញហើយគេមើលឃើញថាបញ្ហាអ្នកសារព័ត៌មានវាកាន់តែប្រឈមទៅជាពិសេសគឺការសម្លាប់នៃអ្នកសារព័ត៌មានទូទៅបានន័យថាទូទាំងពិភពលោកនឹងវាកាន់តែច្រើនទៅច្រើនទៅដែលធ្វើឲ្យពិភពលោកបញ្ចាប់បារម្ភហើយបង្កើតជាទិវានេះឡើងទី1គឺជាការដាស់តឿនទៅដល់គ្រប់ប្រទេសទាំងអស់នៅក្នុងពិភពលោកឲ្យមានការចាប់អារម្មណ៍ហើយយកចិត្តទុកដាក់ដើម្បីបញ្ចប់នៅនីតិរដ្ឋចំពោះការបាញ់សម្លាប់អ្នកសារព័ត៌មាននឹងគឺធ្វើយ៉ាងណាធានាថាអ្នកដែលប្រព្រឹត្តអំពើហិង្សាឬក៏បាញ់សម្លាប់អ្នកសារព័ត៌មានត្រូវតែយកទៅកាត់ទោសទៅតាមផ្លូវច្បាប់បាទចាអរគុណដោយសារតែមានប្រិមត្តមួយរូបកំពុងរងចាំចូលរួមតាមរយៈទូរស័ព្ទនេះខ្ញុំសូមអនុញ្ញាតទទួលលោកប៊ុនធឿននៅភ្នំពេញមួយរូបសិនចាជំរាបសួរលោកប៊ុនធឿនចាបាទជំរាបសួរបងចាលោកប៊ុនធឿនមានអ្វីចង់ចូលរួមតេតោនឹងប្រធានបទនេះហើយយល់ឃើញយ៉ាងម៉េចដែរចំពោះប្រធានបទដែលយើងជជែកហើយការធ្វើទុកបុកម្នេញយីដល់អ្នកសាព័ត៌មានមិនទាំងពីរផងដែរចានឹងបងស្រីនឹងបងស្រីជាអ្នកសមត្ថភាពផងដែរចាជំរាបសួរជំរាបសួរលោកប៊ុនធឿនបាទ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 តាមពិតស្ដាប់បងវាគំនិតទាំងពីរមកដូចមិនដូចទៅអត់ចង់ដកទូរស័ព្ទចេញទេណាចាមកទៅនេះប៉ុន្តែឥឡូវខ្ញុំសូមដាក់ជាសំណួរតែម្ដងសំជើញចាខ្ញុំថាបើសិនជាកាណីទៅមានការបាញ់សម្លាប់អ្នកសារផងចឹងតើអាហ្នឹងជាសំណួរខាងខុសត្រូវខាងរដ្ឋាភិបាលប្រកជនណៃតតើរដ្ឋាភិបាលគួរទៅវិញមុខពីណាមុនដែរហើយពីណាគេអ្នកសម្លាប់ចឹងតើអ្នកកម្មាធិការតើអ្នកចា៎ត
ពីណាគេតែដល់សម្រាប់ណាក្បាទៀតនោះចាតែមកហើយតេតងតនឹងសំណួរថាតាអ្នកណាសម្រាប់ហ្នឹងគឺដូចដែលលោកបានជ្រាបហើយថានៅក្នុងប្រទេសកម្ពុជាយើងនោះមានជាង10ករណីដែលមិនទាន់បានវែងមុខថាតើអ្នកណាជាអ្នកសម្លាប់ហើយអ្នកណានៅពីក្រោយនៃការសម្លាប់នោះហើយជួនកាលពេលខ្លះក៏មានការកាត់ទោសម្នាក់ពីរអ្នកប៉ុន្តែសាធារណជននៅតែយល់ឃើញថាវាមិនទាន់មានភាពយុត្តិធម៌នៅឡើយដោយសារតែករណីហ្នឹងអាចនឹងមានអ្នកនៅពីក្រោយខ្នងទៀតដែលមិនទាន់ត្រូវបានវែងមុខបាទចា៎មានអីជាបន្តទៀតលោកមន្តធឿនលោកមន្តធឿនយល់យ៉ាងម៉េចដែរបើសិនជាអ្នកកសែតត្រូវបានគេយាយីរំខានបាញ់សម្លាប់ប្រាំអំពើហឹង្សាតើនឹងប៉ះពាល់យ៉ាងដូចម្តេចមកដល់សង្គមបាទលោកមន្តធឿនចា៎សុំអញ្ជើញបាទប៉ុណ្ណឹងអរគុណច្រើនបងមានតែសំណួរមួយនឹងទេណាបាទចាអរគុណច្រើនចំពោះការចូលរួមអ្នកចូលរួមសិទ្ធិសម្រាប់អ្នកកសិករទាំងអស់ហ្នឹងណាចាអ្នកណាអ្នកចូលរួមរកយុតិធម៌ចាអរគុណជំរាបលាតែប៉ុណ្ណេះណាលោកមន្តធឿនណាចាចូលរួមជាថ្មីនៅក្នុងឱកាសក្រោយចាប្រសិនបើប្រិមត្តចង់ចូលរួមជាមតិយោបល់ចាអាចនឹងចូលរួមតាមរយៈប្រព័ន្ធទូរស័ព្ទដែលមានលេខ0929960000និងមានខ្សែទៀតគឺ0818081065ឬមួយក៏លោកអ្នកអាចនឹងទុកលេខទូរស័ព្ទលោកអ្នកនៅក្នុងខ្ទង់ comment ក្រុមការងារយើងនឹងភ្ជាប់ទូរស័ព្ទទៅកាន់លោកអ្នកដើម្បីឲ្យលោកអ្នកមានឱកាសនៅក្នុងការចូលរួមជជែកពិភាក្សាឬក៏សួរនិងដោលវាគ្មិននៅក្នុងបន្ទប់ផ្សាយតកតងនឹងប្រធានបទដែលយើងកំពុងតែពិភាក្សាចាតកតងទៅនឹងប្រធានបទនេះគឺយើងនិយាយអំពីការបញ្ចប់និទានភាពនៃឧក្រិដ្ឋកម្មប្រឆាំងអ្នកសារព័ត៌មានហើយប្រសិនបើលោកអ្នកចង់ចូលរួមតាមរយៈ comment ជាអសរសរសេរតាមខ្ទង់ comment ហ្នឹងក៏បានដែរនឹងខ្ញុំនឹងរឹសនៅសំណួររបស់លោកអ្នកដែលតាក់ទងនឹងប្រធានបទយកមកអានជូនហើយផ្ដល់ពេលវេលាឱកាសនៅក្នុងការបកស្រាយជូនទៅដល់វាគ្មិនប៉ុន្តែសូមម្យ៉ាងហាមប្រើពាក្យពេចន៍អសរោះដែលធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់អ្នកដទៃហាមប្រើពាក្យពេចន៍ដែលប៉ះពាល់ទៅដល់អង្គព្រះមហាក្សត្រចា៎សូមអរអធិស្ឋានក៏សូមអរគុណចំពោះលោកអ្នកដែលបានគ្រប់គ្រងក៏ដូចជាចូលរួម comment ផងដែរនេះខ្ញុំបានឃើញ comment ពីប្រិមត្តបានច្រើនដែរ comment ប៉ុន្តែរឿងពិបាកមើលបន្តិចលោកអ្នកនាងដោយសារតែបញ្ហានៅបច្ចេកទេសហើយនិងប្រព័ន្ធអ៊ីនធឺណិតនៅខាងក្នុងមាន comment ច្រើនប៉ុន្តែគាត់សរសេរថាអ្នកកសែតហ្នឹងគឺជាអ្នកមានគុណរបស់ប្រជាពលរដ្ឋអីជាដើមអីចឹងហើយគាត់លើកឡើងអំពីគុណសម្បត្តិរបស់អ្នកសាព័ត៌មានហើយមានខមមិនខ្លះគាត់គិតថាតើតែប្រទេសដែលកុម្មុយនីសឬក៏ផ្ដាច់ការបានគេយាយីឬក៏រំខានប្រាអំពើហិង្សាឬក៏សម្រាប់អ្នកសាព័ត៌មានប៉ុន្តែមើលប្រទេសសេរីគេមិនធ្វើអញ្ចឹងទេប៉ុន្តែមិនទៀងទេចាករណីកើតឡើងហ្នឹងគឺប្រទេសសេរីក៏មានដែរចាហើយថ្មីនេះដោយលោកអ្នកនាងបានជ្រាបថាមានការសម្រាប់អ្នកសាព័ត៌មានមួយរូបដែលល្បីហើយមានការដេញដោលក៏ដូចជាដាក់ទណ្ឌកម្មពីប្រទេសមហាអំណាចដើម្បីស្វែងរកនៅយុត្តិធម៌ជូនអ្នកសាព័ត៌មានមួយរូបដែរមានឯលោកអាចចាំបានទេចាតតតងករណីនឹងចាលោកបាទសៀងលីរឿងហេតុហ្នឹងកើតឡើងពេលដែលខ្ញុំនៅក្រៅប្រទេសហើយតាពេលដែលខ្ញុំនៅសារ៉ាមិចហ្នឹងគឺកាលខ្ញុំអត់ទាន់ដឹងព្រមទេកាលដោយសារតែដល់ពេលមកវិញហើយបានខ្ញុំដឹងអឺហ្នឹងហើយអ្នកសាព័ត៌មានម្នាក់ហ្នឹងគឺគាត់ធ្វើការនៅWashington ប៉ុចារឿងហ្នឹងវាឥឡូវហ្នឹងគ្រូសាគាត់ណែគូនឹងគាត់
ចាកំពុងតែជាពិសេសខ្លួនកោះផ្ទាល់កំពុងតែស្វាស្វែងរកយុត្តិធម៌ឲ្យលោកកាសូជីឯគាត់ជនជាតិសេរីសេរីឬក៏ជនជាតិអារ៉ាប៊ីសាអូឌីអូចាចាបាទអែប៉ិនគាត់ធ្លាប់និទេសខ្លួននៅក្នុងសហរដ្ឋអាមេរិកដោយសារតែគាត់សេពលមានអីរិះគន់តែតទៅនឹងខ្សែស្លាយស្លាច់ចាហើយពេលតែគាត់ត្រូវបានមុនពេលតែគាត់ត្រូវបានសម្លាប់ហ្នឹងគាត់យល់គាត់ដឹងដោយគាត់ដឹងខ្លួនដែរដឹងហេតុការណ៍ហ្នឹងគឺគាត់ទៅយកឯកសារហើយឬមួយក៏បញ្ជាក់លិខិតនៅក្នុងកុងស៊ុលនៅប្រទេសតូគីហ្នឹងហើយពេលគាត់ចូលទៅគឺគាត់លេងចេញមកវិញមុនគាត់ចូលទៅគឺគាត់បានទុកទូរស័ព្ទ3គ្រឿងឲ្យទៅខាងគូនដល់គាត់គាត់មកជាមួយគ្នាបើសិនជាគាត់ចូលទៅឲ្យអត់ចេញមកវិញគឺគាត់តាក់ទោទៅមិត្តភ័ក្តិរបស់គាត់មានន័យថាគាត់ដឹងខ្លួនគាត់បានត្រៀមជាមួយគ្នាគាត់មិនតែគាត់ចូលទៅដើម្បីសញ្ញាឯកសារបញ្ជាក់លិខិតមួយថាគាត់បានលេងលះគ្រួសាររបស់គាត់ចាស់ហើយគាត់អាចនឹងរៀបការជាមួយអ្នកដែលមកជាមួយគាត់អ្នកថ្មីនៅបានពេលចូលទៅគឺគាត់លេងចេញវិញរហូតហើយខាងបាទហើយខាងអគ្គកុងស៊ុលនៅក្នុងប្រទេសទូគីនោះគាត់បញ្ជាក់ថាគាត់ចេញទៅបាត់ហើយគាត់តែ3ម៉ោងក្រោយមកបានគ្រួសារអាចគូនឹងគាត់នឹងទៅតាមរកហើយបានលេចលឺព័ត៌មាននឹងទៅក៏មានការផ្ដល់ព័ត៌មានទៅឲ្យមិត្តភ័ក្ដិគាត់ហើយក៏ព័ត៌មាននឹងបាយសាយក៏ប៉ុន្តែតកតោនឹងព័ត៌មានស្លាប់មានការលើកឡើងខុសៗគ្នាចាអ្នកខ្លះថាគាត់ទៅបានករិតកសម្លាប់ហើយសាកសពត្រូវបានកាត់ជាកង់ជាច្រាមបំបីសាកសពហើយសាកសពនៅសល់មិនដឹងថាទុកនៅកន្លែងណាទេសពថ្ងៃនេះហើយអ្នកដែលសម្លាប់ហ្នឹងគឺតាមសារព័ត៌មានដែលខ្ញុំអានគឺមកពីប្រទេសផ្សេងមកស្នាក់នៅក្នុងប្រទេសទូគីនឹងមុនចារយៈពេលមួយសប្តាហ៍នៅកន្លែងមួយស្ថានភាពមួយហើយសម្លាប់ហើយថ្ងៃដែលសម្លាប់គាត់បាក់ខ្លួននឹងគឺមនុស្សមួយក្រុមនឹងគឺគាត់ចេញទៅព្រាមហើយរឿងហ្នឹងគូសាគាត់កំពុងស្វាស្វែងរកគូនដងគាត់កំពុងស្វាស្វែងរកយុតិធធម៌ចា៎ក៏តែរឿងមួយដែលពិបាកដែរគឺថាសហរដ្ឋអាមេរិកគឺមានកិច្ចព្រមព្រៀងលោកពុទ្ធជាមួយនឹងខាងប្រទេសសង្ស័យចាំអាចពាក់ព័ន្ធនឹងផលប្រយោជន៍សេដ្ឋកិច្ចចា៎វិញឆ្ងាយចា៎អរគុណច្រើនចា៎នាងខ្ញុំសូមអនុញ្ញាតសម្រាប់បន្តិចសិនហើយបន្តមកយើងនឹងជជែកបន្តហើយយើងនឹងនិយាយថាតើនិទានភាពប៉ះពាល់អ្វីខ្លះមិញនេះគឺវាគ្មិនបានលើកឡើងត្រួសត្រាសហើយជំវិញទៅនឹងផលប៉ះពាល់ដែលបណ្ដាលមកពីការប្រើប្រាស់ហិង្សាមកដល់មកលើអ្នកសាព័ត៌មានហើយមិនត្រូវបានទទួលបានយុត្តិធម៌ចា៎មកចូលមកវិញយើងនឹងជជែកគ្នាបន្តតកមូល VOD នាំមកនៅព័ត៌មានទាន់ហេតុការព្រឹត្តិការថ្មីៗក្នុងសង្គមនិងនយោបាយកម្មវិធីតកមូល VOD ផ្ដល់ឱកាសដល់លោកអ្នកសួរសំណួរនិងបញ្ចេញមតិយោបល់តាមប្រព័ន្ធទូរស័ព្ទលេខ092 99 60 00និង081 88 1065ចាសទូរទស្សនិកជនជាទីមេត្រីចាសវាគ្មិននៅក្នុងបន្ទប់ផ្សាយលោកអ្នកស្គាល់ហើយចាសមានលោកអំសំអាតដែលជាអ្នកគ្រប់គ្រងការឃ្លាំមើលការរំលោភសិទ្ធិមនុស្សនៃអង្គការ Liga do ហើយមានលោកផាត់សិងលីដែលជាអ្នកសារព័ត៌មានមេរោគចាសចង់ផ្ដើមពីលោកផាត់សិងលីតិចថាតើក្នុងនាមជាអ្នកសារព័ត៌មាននៅពេលដែលនិយាយអំពីនីតិរដ្ឋមកលើអ្នកសារព័ត៌មាននិយាយអំពីការប្រើអំពើហិង្សាមកលើអ្នកសារព័ត៌មានតើលោកមានអារម្មណ៍យ៉ាងម៉េចហើយឆន្ទៈរបស់លោកយ៉ាងម៉េចដែរចាសចំពោះខ្ញុំផ្ទាល់ពាក្យនេះតាម
និតនភាពនេះយើងទាំងអស់គ្នាគឺគ្មានទុបីបាទភាពគ្មានទុបីហើយកើតមានពីយូរមកហើយក៏តែនៅក្នុងបរិបទយើងសប្តាហ៍នេះក្នុងនាមខ្ញុំជាអ្នកសារព័ត៌មានខ្ញុំតែពួកយើងមិនអាចលុបបាត់បានទេចាក៏តែទៅធ្វើឲ្យថាវាអាចទទួលយកបានទាំងសងខាងទាំងគ្រប់ភាគីពាក់ព័ន្ធហើយនីតិសុខភាពចំពោះអ្នកដែលស្លាប់គឺគាត់ស្លាប់បាត់ទៅហើយក៏ប៉ុន្តែអ្នកដែលនៅគឺគូសាគាត់ហើយមួយទៀតវាបន្សល់ទុកនៅឧទាហរណ៍មួយដល់ក្រក់សម្រាប់អ្នកចំនួនក្រោយហើយមួយទៀតក៏វាជាបង្ហាញបើយើងមើលឃើញមើលមួយជុំទៀតនោះក៏វាបង្ហាញយើងអាចនិយាយថាវាជាភាពកំសោយឬមួយក៏អសមត្ថភាពរបស់អ្នកដែលស្រាវជ្រាវឧទាហរណ៍ដូចជាមន្ត្រីអាជ្ញាធរទៅលើបញ្ហាហ្នឹងដែរបាននិយាយថាគាត់មិនអាចស្វែងរកអ្នកដែលប្រព្រឹត្តឬអ្នកដែលពាក់ព័ន្ធយកទៅដំទៀតទៅបានវាបង្ហាញថាភាពកំសោយកំសោយឬមួយក៏យើងអាចថាអសមត្ថភាពឬគ្មានឆន្ទៈពិតប្រាកដនៅក្នុងការស្វែងរកចា៎ហើយឆន្ទៈរបស់លោកយ៉ាងម៉េចដែរធ្វើឲ្យមានការបារម្ភភ័យខ្លាចហើយលោកអាចបំពេញតួនាទីរបស់ខ្លួនបានពេញលេញទេនៅពេលដែលមាននិតនភាពឬក៏ភាពគ្មានទោសបីមកលើអ្នកដែលប្រព្រឹត្តអំពើហិង្សាឬក៏សម្លាប់អ្នកសាមញ្ញមានបែបនេះចា៎តាមពិតអ្នកណាក៏ខ្លាចបារម្ភដូចគ្នាបារម្ភអំពីសុខភាពតខ្លួនបារម្ភអំពីសុខភាពគ្រួសាររបស់យើងទាំងអស់គ្នាដែរក៏ប៉ុន្តែចេះអាហ្នឹងវាជាទួនាទីវាជាការងាររបស់យើងដែលត្រូវធ្វើហើយតាមពិតយើងធ្វើយើងគិតដែរគិតអំពីសុខភាពរបស់យើងផ្ទាល់ខ្លួនដែរថាយើងត្រូវធ្វើកម្រិតណានៅពេលដែលមានអំពើនៃតនិភពអញ្ចឹងទីមួយវាប៉ះពាល់ទៅដល់ការទិសេរបស់យើងចា៎ការបញ្ចេញគំនិតរបស់យើងការបង្ការនៃការបាទយើងអត់យើងមានការរដ្ឋបិទគេហៅថា sensitive ទៅលើខ្លួនយើងផ្ទាល់ចា៎បារម្ភឧទាហរណ៍ថាយើងមានសំណុំរឿងមួយនៅក្នុងដៃទឹកពេលនេះយើងអត់ហ៊ានទិសេរអត់ហ៊ានបញ្ចេញទេយើងអាចយើងទុកសិនហើយយើងមើលទៅលើស្ថានភាពទៅលើរឿងដែរវាពាក់ពាន់ដល់កម្រិតណាវាពាក់ពាន់ទៅដល់ដែលយើងសេទៅវាអាចបង្កហានិភ័យខ្ពស់ដល់យើងចាយើងទុកហានិភ័យខ្ពស់សម្ដៅទៅលើយ៉ាងម៉េចចាករណីរឿងនឹងតាក់ទងទៅអ្នកណាបានគិតថាវាហានិភ័យប្រការពីសម័យមុនអ្នកដែលនៅពីក្រោយរឿងហ្នឹងគឺគេប្រើច្បាប់ព្រៃខ្ញុំអាចនិយាយថាគេបាញ់សម្លាប់ចោលនៅក្នុងកន្លែងចាក៏ប៉ុន្តែរយៈពេលចុងក្រោយ 4-5 ឆ្នាំឬអាចនិយាយថា 7-8 ឆ្នាំចុងក្រោយគឺកលែងសូវប្រើច្បាប់ព្រៃហ្នឹងហើយចា៎គេប្រើប្រព័ន្ធតឡាការវិញចាំបែបបាត់បានបែបប្តឹងធ្វើឲ្យយើងភ័យខ្លាចយើងមិនហ៊ានបញ្ចេញមតិយើងមិនហ៊ានធ្វើសកម្មភាពពេញដៃពេញជើងរបស់យើងចា៎ដូចខ្ញុំនៅចាំសំដីរបស់បងនិយាយពីលឹកមុនគាត់ថាសេរីភាពផ្សារព័ត៌មានសេរីភាពមកការិស័យមានក៏ប៉ុន្តែដូចជាទ្វារគុកក៏បើកសម្រាប់យើងដែរក៏បើកចាំយើងដែរបាទចាអញ្ចឹងបារម្ភផងចាអនុវត្តទូនីតិផងពីព្រោះថាជាកតបកិច្ចប៉ិនយ៉ាងណាក៏នៅតែរឿងមួយចំនួនដែលជាការប៉ិនមិនហ៊ានបញ្ចេញដែរប្រសិនបើរឿងហ្នឹងគឺពាក់ព័ន្ធឬក៏អាចនឹងផ្ដល់ហានិភ័យមកលើខ្លួនឯងចាបាទតាមពិត
ការដែលយើងសរសេរព័ត៌មានយើងកោះកកាយរឿងដែលគេចង់លាក់ចា៎ជាពិសេសអ្នកធ្វើអ្នកសរសេរព័ត៌មានបែបសង្កេតបាទចា៎រឿងដែលគេចង់លាក់អឺក្នុងបរិបទសុខយើងតាមពិតរឿងហ្នឹងគេដឹងហើយរឿងប្រេឈើហ្នឹងអឺមិនអត់ហ៊ាននិយាយហើយដឹងហើយបានជាគេអត់ចាត់ការអានេះតាមខ្ញុំយល់តាមបទសាស្ត្ររបស់ខ្ញុំដែលខ្ញុំធ្វើរឿងវាពាក់ព័ន្ធជាប្រព័ន្ធឧទាហរណ៍រឿងបបព្រៃឈើកាត់ឡើងនៅកន្លែងណាមួយនៅខេត្តភាគឥសានមួយយើងនិស័យឲ្យគេដឹងតើតសិឲ្យតើមានដំណោះស្រាយអត់ចា៎អត់មានទេអត់មានដំណោះស្រាយអត់មានដំណោះស្រាយឬមួយក៏មានតែមួយឆាវបន្តិចទេហើយកាត់ឡើងតាទៀតទៀតកាត់ឡើងជាបន្តទៀតតើហ្នឹងមកពីអីចា៎អាហ្នឹងមិនមកជាពាក់ព័ន្ធជាប្រព័ន្ធតាំងពីក្រោមទៅដល់លើអញ្ចឹងវាអាចធ្វើឲ្យប្រសិទ្ធភាពនៃការងាររបស់យើងហ្នឹងវាមិនសូវមានដែរចា៎អរគុណលោកផាត់សៀងលីបានលើកឡើងអំពីក្តីបារម្ភរបស់លោកនៅក្នុងនាមជាអ្នកសារព័ត៌មានប្រហែលជាអ្នកសារព័ត៌មានដូចគ្នាក៏មានអារម្មណ៍ដូចគ្នាដែរចា៎ហើយចង់មុននឹងផ្ដល់ឱកាសជូនទៅដល់លោកអំចៅអាននេះខ្ញុំសូមអាននៅខមមិនរបស់ប្រិមិត្តមរូបសិនគាត់ឈ្មោះស្រីនកុងងា account Facebook គាត់ប៉ុន្តែសូមអធិស្ឋានបើសិននាងខ្ញុំអានខុសគាត់សរសេរថានៅប្រទេសប្រជាធិបតេយ្យសារព័ត៌មានជាអំណាចទី4ដែលប្រទេសសេរីទាំងនោះឲ្យតម្លៃហើយសារព័ត៌មានក្នុងស្រុកភាគច្រើនគឺឯករាជ្យនេះគឺជាទស្សនៈរបស់ប្រិមិត្តចា៎ត្រឡប់មកវិញអ្វីដែលជាការលើកឡើងរបស់លោកផាត់ស៊ីងលីជុំវិញទៅនឹងការបារម្ភភ័យព្រួយហើយអាចនឹងមានអ្នកសារព័ត៌មានខ្លះគឺថាបានដឹងរឿងសង្កេតទៅដឹងហើយប៉ុន្តែអត់ចេញអត់ហ៊ានចេញព័ត៌មានហ្នឹងទេបារម្ភពីសមត្ថភាពផ្ទាល់ខ្លួនអីចឹងសម្រាប់លោកអំសំអាតតើលោកយល់ឃើញថានៅពេលដែលអ្នកសារព័ត៌មានមិនហ៊ានបញ្ចេញឬក៏មិនហ៊ានផ្សព្វផ្សាយអំពីព័ត៌មានពិតដែលមាននៅក្នុងសង្គមហើយដែលមន្ត្រីឬមួយក៏អ្នកមានអំណាចគាត់ចង់លាក់បាំងតើនឹងមានផលប៉ះពាល់អីមកដល់សង្គមចាស់បាទសូមអរគុណបាទមុននឹងឆ្លើយសំណួរនេះខ្ញុំគន់លើកឡើងវិញថានៅក្នុងប្រទេសរលោកសេរីដោយលោកកងងាលើកឡើងចឹងជាពិសេសនៅកម្ពុជាយើងក៏ដូចគ្នាដែរដែលឲ្យថាក្រៅតែពីអំណាចនីតិបញ្ញត្តិអំណាចនីតិប្រតិបត្តិនិងអំណាចតុលាការអំណាចសារព័ត៌មាននេះជាអំណាចទី4ចា៎បាទដែលយើងមើលទៅបើតាមនិយមនេះនិយមនេះគឺអំណាចសារព័ត៌មាននេះថាបើដូចជាមានអំណាចធំដែលក្នុងការចូលរួមក្នុងការអភិវឌ្ឍប្រទេសណាចា៎បាទអញ្ចឹងហើយបានដោយសារតែអំណាចសារព័ត៌មាននេះវាជាអំណាចទី4នេះហើយដែលគេបារម្ភអំពីនីតិធម៌តកតងនឹងការបាញ់សម្លាប់របស់ទៅលើអ្នកសារព័ត៌មាននឹងពីព្រោះវាជាការជះឥទ្ធិពលធ្ងន់ធ្ងរពីព្រោះអ្នកសារព័ត៌មានឬក៏អ្នកព័ត៌មាននេះគឺអាចជួយកែប្រែសង្គមយើងបានជួយឆ្លុះបញ្ចាំងណាអំពីតតភាពជាក់ស្ដែងដែលបានកើតឡើងនៅក្នុងសង្គមហើយនឹងធ្វើការកែលម្អហើយជាងការអ្នកសារព័ត៌មាននេះក៏ដើរតួនាទីសំខាន់ដើម្បីផ្ដល់ព័ត៌មានទៅដល់មន្ត្រីដែលពាក់ព័ន្ធក្នុងការធ្វើការស៊ើបអង្កេតទៅលើបទល្មើសអ្វីមួយដោយលោកសៀងលីលើកឡើងថាតើតើនឹងបទល្មើសព្រៃឈើណាអ្នកសារព័ត៌មានដែលគាត់លើកឡើងបង្ហាញអំពីបទល្មើសព្រៃឈើគឺជាទុនមួយសម្រាប់ដល់ស្ថាប័នដែលពាក់ព័ន្ធនឹងបទល្មើសព្រៃឈើនឹងគាត់ឈានទៅដល់ធ្វើការស៊ើបអង្កេតនិងស្រាវជ្រាវដើម្បីទប់ស្កាត់នៃបទល្មើសព្រៃឈើបាទហើយបើសិនជាអំពើពុករលួយដែលកើតឡើងអញ្ចឹងអ្នកសារព័ត៌មានបានបង្ហាញណា
អំពីអំពើពុករលួយដែលកើតឡើងហ្នឹងតាមរបៀបយ៉ាងណាអ្នកណាដែលជាអ្នកពុករលួយអញ្ចឹងវាអាចកែជួយកែសង្គមយើងជួយធ្វើឲ្យសង្គមយើងនឹងលេចរត់បានហើយធ្វើឲ្យការបង្ក្រាបទៅលើបទល្មើសហ្នឹងវាមានអត់ទាន់ពេលវេលាផងដែរពីព្រោះចង្កោសារព័ត៌មាននេះគឺជាយើងហៅថាជាព័ត៌មានមួយសំខាន់ហើយលឿនណាបាទនៅក្នុងការផ្ដល់ព័ត៌មានចង្កោសមត្ថកិច្ចអត់ទាន់ដឹងអ្នកសារព័ត៌មានដឹងហើយផ្ដល់ផ្ដល់ព័ត៌មានដល់អ្នកសមត្ថកិច្ចដើម្បីធ្វើការស៊ើបអង្កេតនិងធ្វើការស្រាវជ្រាវចាំបើយើងវិលមកវិញថាបើសិនជាបញ្ហានិទានភាពទៅលើអ្នកសារព័ត៌មានឬការបាញ់សម្លាប់អ្នកសារព័ត៌មាននេះនៅតែបន្តអញ្ចឹងវាជាអតិពលច្រើនថាទី1ធ្វើឲ្យអ្នកសារព័ត៌មានហ្នឹងគាត់កម្រិតនៃទឹកដៃឬក៏សិទ្ធិសេរីភាពរបស់គាត់ហ្នឹងក្នុងការបញ្ចេញមិនន័យថាគាត់រឹតត្បិតខ្លួនគាត់ចា៎បាទខាងក្រៅរឹតត្បិតផងគាត់រឹតត្បិតខ្លួនគាត់ដោយសារអីដោយសារសន្តិសុខសវត្ថិភាពដោយសារមើលឃើញថាអ្នកសារព័ត៌មានមួយចំនួនត្រូវបានគេបាញ់សម្លាប់ហ្នឹងហើយអត់មានទោសពៃសម្រាប់អ្នកដែលប្រព្រឹត្តបាទអញ្ចឹងគឺគាត់បារម្ភអញ្ចឹងអាការដែលគាត់ទៅសេព័ត៌មាននេះគឺអត់បានពេញលេញទេបាទគាត់ត្រូវតែឆ្នៃឬក៏លាក់ព័ត៌មានខ្លះព្រោះតកតងនឹងសវត្ថិភាពបាទអានេះគឺបញ្ហាទី1ហ្នឹងហើយវាធ្វើឲ្យអារម្មណ៍គាត់ថាពួកគាត់នឹងដកជាប់ហ្នឹងឲ្យតែចេញព័ត៌មានរសើបហ្នឹងគឺគាត់គិតមុខគិតក្រោយនៅការទៅសេហ្នឹងគឺភ័យហ៎បាទអញ្ចឹងវាអត់បានជួយទៅដល់សង្គមជាតិយើងឲ្យបានពេញលេញទេពីព្រោះដោយសារតែគាត់រត់ត្បិតសេរីភាពរបស់ខ្លួនគាត់តែម្ដងហើយបញ្ហាទី2វាអត់បានជួយឲ្យសង្គមយើងប្រសើរទេបើកាលណាអ្នកសារព័ត៌មានគាត់មានការភ័យខ្លាចមិនហ៊ានបញ្ចេញនៅទឹកដៃឬក៏ព័ត៌មានដែលច្បាស់លាស់ដែលកើតឡើងដល់វ័យដែលគាត់មើលឃើញហ្នឹងគឺធ្វើឲ្យសង្គមយើងហ្នឹងវាកាន់តែមិនសូវបានល្អទេចា៎បាទអាបាត់ល្មើសទាំងឡាយអាបាត់ល្មើសដែលគាត់ត្រូវតែរិះគន់ហ្នឹងមិនហ៊ានអញ្ចឹងអត់អាចកែបានទេចា៎អញ្ចឹងបើសិនជាហានិភ័យនេះកើតឡើងច្រើនធ្វើឲ្យសង្គមយើងហ្នឹងវាធ្លាក់ចុះបាទចា៎អញ្ចឹងគឺសំខាន់ណាស់ត្រូវតែធ្វើយ៉ាងណាដើម្បីនាំរួមគ្នាដើម្បីទប់ស្កាត់នៅកុំឲ្យមានអានិទានភាពនេះបន្តទៅទៀតដើម្បីលើកស្ទួយវិស័យសារព័ត៌មាននេះឲ្យសមជាអំណាចទី4ហ្នឹងចា៎បាទដែលដើរតួនាទីសំខាន់ក្នុងការជំរុញនិងកសាងប្រទេសជាតិយើងចា៎អរគុណដែលស្ដាប់តាមមានប្រិមិត្តមួយរូបចា៎គឺបងស្រីសម្បូររងចាំចូលរួមតាមរយៈប្រព័ន្ធទូរស័ព្ទហើយនេះខ្ញុំសូមអនុញ្ញាតទទួលប្រិមិត្តមួយរូបទៀតសិនចា៎សូមជម្រាបសួរបងសម្បូរចា៎ជម្រាបសួរជម្រាបសួរវិស្ណុផងបាទជម្រាបសួរបងសម្បូរសូមសួរហើយមកចា៎បងស្រុកខ្មែរយើងហ្នឹងព័ត៌មានខ្ញុំមើលទៅវាអត់ស្ូវមានអីដែរព័ត៌មានការពិតទេវាច្រើនព័ត៌មានคล้ายคล้ายហើយសួរអីបងថាព័ត៌មានคล้ายคล้ายព័ត៌មានคล้ายคล้ายព័ត៌មានហ្មងចាព័ត៌មានคล้ายคล้ายដូចថានៅក្នុងអីដែរស្អីគេនេះអាកន្លែងពលស្រានេះគេចេះដូចថាគេជីករ៉ែគេជីករ៉ែទៅវាទឹកហ្នឹងពីវិពលបង្ហូរទៅវិពលងាត់ទាំងគោទាំងអីហើយបែរគេគាត់ហ្នឹងមកនិយាយថាអាដែងពលស្រាសពលអីយ៉ាងទៅវិញនេះហើយដល់គេចុះទៅអ្នកព័ត៌មានឯករាជ្យទៅឃើញការពិតអាកន្លែងហ្នឹងឃើញច្បាស់ហើយហើយនាំគ្នាដកខ្លួនចេញយ៉ាងទៅមកឃ្លាទៅហើយសួរថាតើវាធ្វើឲ្យជាពលរដ្ឋហ្នឹងយ៉ាងម៉េចវិញទៅបងសម្បូរយកឃើញមិនដែរប្រសិនបើព័ត៌មានមិនបានផ្ដល់ឲ្យ
ប្រកបតើនឹងមានផលប៉ះពាល់អ្វីដែរចាតើមានប៉ះពាល់អ្វីដល់ប្រជាពលរដ្ឋហើយឲ្យសួរថាអ្នកណាអ្នកទទួលខុសត្រូវហើយធ្វើម៉េចដើម្បីឲ្យប្រជាពលរដ្ឋយើងនឹងជឿជាក់ទៅលើព័ត៌មានដែលគេជាអ្នកមានព័ត៌មានដែលឯករាជ្យការពិតទៅណាហើយអ្វីក៏ដោយយើងត្រូវទទួលដឹងឮដឹងឮមិនមែនចេះតែទទួលដឹងដែលខុសហើយដឹងតែបំពេញហើយសុំសួរថាតើត្រូវធ្វើម៉េចនេះឲ្យប្រព័ន្ធអីប្រព័ន្ធច្បាប់ហ្នឹងឯករាជ្យគាត់ទទួលដឹងខុសត្រូវហើយកុំឲ្យគាត់ធ្វើដូចរងថ្ងៃអញ្ចឹងណាមិនមែនដូចថាសាច់ញាតិបងប្អូនហើយឲ្យទៅប៉ះពាល់ក្រុមគាត់បាក់គាត់អញ្ចឹងណាតើយើងត្រូវធ្វើម៉េចឥឡូវនេះចាសូមអរគុណអរគុណអរគុណបងសបោចាសូមជម្រាបលាតែប៉ុណ្ណេះចាត់ដោយដែលទូរទស្សនិកជនបានឃើញនៅរូបភាពដែលបានបញ្ចាំងជូនមុននេះគឺជាអតីតអ្នកយកព័ត៌មានរបស់ VOD ដែលត្រូវបានគេប្រាំអំពើហិង្សាហើយពាក្យបណ្ដឹងរបស់គាត់ក៏មិនត្រូវបានចាត់ការដោយតុលាការផងដែរនេះគឺជារឿងមួយដែលសោកស្ដាយមែនទែនដែលជនដៃដល់មិនត្រូវបានគេផ្ដន់ទៀតទោសឬក៏រកយុត្តិធម៌ជូនគាត់រហូតមកដល់ពេលនេះចា៎ហើយតកតងនឹងសំណួរបងបោតើលោកផាត់លីលោកសៀងលីអាចឆ្លើយបាននេះចា៎បាទអ្នកកសែតយើងមិនមែនដើរទូជាអ្នកកាត់ស្ដីថាពលមាននឹងរឿងនឹងជារឿងឬកុសឬរឿងត្រូវទេចា៎យើងគាត់តែព្យាយាមពីអស់លទ្ធភាពទៅយកគ្រប់ប្រមូលព័ត៌មានឲ្យគ្រប់ជ្រុងជ្រោយដើម្បីបង្ហាញទៅដល់សាធារណជនសាធារណជនគាត់ជាអ្នកសម្រេចខ្លួនឯងតើរឿងនឹងវាយ៉ាងម៉េចហើយយើងគាត់ជាអ្នកផ្ដល់ពន្លឺឲ្យគាត់ទេហើយឲ្យគាត់ឃើញផ្លូវឲ្យអស់ប្រាប់ដល់ពន្លឺគាត់អញ្ចឹងតែពេលគាត់មានពន្លឺគាត់អាចដើរទៅខ្លួនឯងបានហើយគាត់ធ្វើការសម្រេចខ្លួនឯងបានហើយមានន័យថាគ្រាន់តែបង្ហាញបាទយើងនាំផ្លូវទៅឯងគាត់យើងមិនអាចនិយាយថាករណីហ្នឹងវាខុសឬករណីហ្នឹងវាត្រូវហើយអាហ្នឹងវាចូលទៅដល់ការបញ្ចេញមតិរបស់យើងហើយវិនិច្ឆ័យបាទការវិនិច្ឆ័យរបស់យើងហើយករណីរឿងស្រានៅរឿងពលស្រានៅក្នុងខេត្តពិសេសមិនម្ដងហើយរឿងហ្នឹងវាច្រើនដងវាច្រំដែរហើយអាហ្នឹងខ្ញុំអាចនិយាយថាវាជាកំសោយនៅក្នុងការដឹកនាំនៅក្នុងការអនុវត្តចាត់វិធានការឬទប់ស្កាត់រឿងហ្នឹងដែរវាមានការលើកឡើងពីមូលហេតុផ្សេងៗគ្នាវាពាក់ព័ន្ធជាមួយនឹងរ៉ែពាក់ព័ន្ធជាមួយនឹងស្រាសអញ្ចឹងយើងអ្នកយកព័ត៌មានកណ្ដាលមានទូរនីតិចុះអាចចុះទៅដល់កន្លែងកើតហេតុប្រមូលព័ត៌មានសួរប្រភពព័ត៌មាននោះឲ្យបានសួរគ្រប់ភាគីប្រមូលព័ត៌មានឲ្យបានច្បាស់ហើយយើងទៅសេឲ្យសាធារណជនអញ្ចឹងយើងមិនអាចកាត់ស្ដីខ្លួនឯងថានេះមកពីអញ្ចេះអ្នកនេះខុសនេះត្រូវយើងមិនអាចធ្វើអញ្ចឹងបានទេហើយនៅកន្លែងហ្នឹងវាមានរ៉ែវានៅខាងលើអញ្ចឹងទៅហើយទៅពេលកន្លែងផលិតស្រាគឺនៅក្នុងតំបន់មូលដ្ឋានហ្នឹងរឿងកាត់ឡើងទៅហើយអ្នកស្លាប់វាមានច្រើនដល់មកហើយហើយក៏ប៉ុន្តែទំឃើញប្រហែលថ្ងៃមុនហ្នឹងអាជ្ញាធរចុះទៅអបរំប្រជាពលរដ្ឋពីរបៀបផលិតស្រាតែមិនបស្រាកុំឲ្យមានបញ្ហាលោកចង់មានន័យថាវិធានការហ្នឹងគឺយឺតពេលចាយឺតពេលតែច្រើនកាត់ឡើងឲ្យបានទប់ស្កាត់ជាក្រោយចាអរគុណបាទចឹងអរគុណចាសូមសម្រាប់បន្តិចសិនហើយយើងនឹងជជែកថាតើធ្វើដូចម្តេចដើម្បីបញ្ចប់អំពើនេះតនភាពនៅកម្ពុជាបានតកមូល VOD នាំមកនៅព័ត៌មានតនហេតុការព្រឹត្តិការថ្មីៗក្នុងសង្គមនិងនយោបាយ
ាមុននេះគឺលោកអំសម្បត្តិបានលើកឡើងហើយថាដើម្បីឲ្យអ្នកសារព័ត៌មានអាចបំពេញតួនាទីរបស់ខ្លួនបានពេញលេញលុះត្រាតែអ្នកដែលប្រព្រឹត្តអំពើហិង្សាឬក៏សម្លាប់អ្នកសារព័ត៌មានត្រូវបានវេចមុខឬក៏ផ្ដល់យុត្តិធម៌ជូនអ្នកសារព័ត៌មានហើយអសំណួរបន្តថាតើយើងធ្វើដូចម្តេចដើម្បីបញ្ចប់នីតិរដ្ឋឬមួយក៏បញ្ចប់នៅភាពគ្មានទោសទណ្ឌសម្រាប់អ្នកដែលប្រើអំពើហិង្សាឬមួយក៏សម្លាប់អ្នកសារព័ត៌មានហើយមិនមែនតែត្រឹមប្រទេសកម្ពុជាទេថាតើពិភពលោកគួរតែធ្វើដូចម្តេចហើយគេមានយន្តការយ៉ាងដូចម្តេចដើម្បីជំរុញឲ្យបញ្ចប់នីតិរដ្ឋមកលើអ្នកសារព័ត៌មានបែបនេះចាសូមអញ្ជើញលោកអំសម្បត្តិបាទសូមអរគុណបាទមុននេះខ្ញុំសងខ្ញុំចង់រំលឹកឡើងវិញដែរតកតងនឹងសំណួររបស់បងសំបូរណាតកតងនឹងតើធ្វើយ៉ាងណាតើអ្នកសារព័ត៌មានដោយលោកសិង្ហលីលើកឡើងអញ្ចឹងថាទី1អ្នកសារព័ត៌មានគឺគាត់ត្រូវតែប្រកាន់ទី1ក្រមសីលធម៌ចាវិជ្ជាជីវៈរបស់គាត់ណាជាអ្នកសារព័ត៌មានហើយអ្នកសារព័ត៌មានគ្រាន់តែជាដូចខ្ញុំលើកថាជាកញ្ចក់ឆ្លុះបញ្ចាំងអញ្ចឹងរាល់ព័ត៌មានទាំងអស់ហ្នឹងគាត់គ្រាន់តែបានចងក្រងហើយតែសេឡើងអញ្ចឹងអាកញ្ចក់ហ្នឹងបានន័យថាຕົកឲ្យអ្នកដែលពាក់ព័ន្ធហ្នឹងគាត់មើលទៅថាមើលមកគាត់នៅក្នុងហ្នឹងវាមានប្លាក់អីណាប្លាក់ហ្នឹងត្រូវធ្វើម៉េចចា៎បាទអាហ្នឹងរឿងរបស់អ្នកសារព័ត៌មានចង់បង្ហាញអញ្ចឹងទេចា៎បាទហើយបើសិនជាអញ្ចឹងបើសិនជាមើលទៅសារព័ត៌មានលើកឡើងបញ្ហាណាច្រើនគាត់ធ្វើថាតើចាត់វិធានការយ៉ាងម៉េចដើម្បីដោះស្រាយបញ្ហាហ្នឹងបាទដូចយើងគឺចេះអញ្ចឹងថាម្ដងហើយម្ដងទៀតតំតមានវិធានការអាហ្នឹងវាយឺតអញ្ចឹងវាត្រូវតែកើតភ្លាមត្រូវធ្វើយ៉ាងម៉េចរកឲ្យជាក់លាក់ថាមូលហេតុអីដើម្បីទប់កុំឲ្យវាកើតទៅទៀតហើយបើសិនជាកន្លែងហ្នឹងវាមានលក្ខណៈអញ្ចឹងហើយណាកន្លែងផ្សេងៗទៀតដែលមានស្ថានភាពស្រដៀងគ្នាយើងគួរតែចាត់វិធានការមុនកុំឲ្យកើតឡើងទៀតចា៎បាទនៅកន្លែងអតីតនេះបើយើងនិយាយអំពីទូនីតិរបស់អ្នកសារព័ត៌មានហ្នឹងអញ្ចឹងយើងវិលមកវិញថាយើងធ្វើយ៉ាងណាដើម្បីឲ្យបញ្ចប់នៅនីតិរដ្ឋភាពលើអ្នកសារព័ត៌មាននេះវាជានិយមន័យធំប៉ុន្តែខ្ញុំគិតថាយើងបញ្ចប់ភ្លាមវាអត់បានទេប៉ុន្តែវាត្រូវមានយន្តការចាំយន្តការយ៉ាងម៉េចបាទយើងខ្ញុំឃើញថាឥឡូវហ្នឹងគឺពិភពលោកដែលចាប់ដើមទី1គឺគេបង្កើតឡើងនៅទិវាដើម្បីបញ្ចប់នៅនីតិរដ្ឋភាពឬអ្នកសារព័ត៌មានអញ្ចឹងខ្ញុំគិតថាបន្តិចទៀតអង្គការសហវិជ្ជាជីវិតឬក៏គណៈកម្មការជំនាញរបស់អង្គការសហវិជ្ជាជីវិតដែលពាក់ព័ន្ធហ្នឹងលោកនឹងបង្កើតយន្តការអន្តរជាតិឬក៏ជាខ្នាតអន្តរជាតិមួយដើម្បីដាក់ជាអន្តរសាសដល់បណ្ដាប្រទេសផ្សេងៗហ្នឹងដើម្បីរយន្តការដើម្បីធ្វើការតុបស្កាត់ឬក៏បំបត្តិនៅនីតិរដ្ឋភាពនឹងអញ្ចឹងកាលណាចេញពីយន្តការអន្តរជាតិអញ្ចឹងគឺប្រទេសមួយមួយគាត់នឹងអាចបង្កើតនៅគណៈកម្មការមួយដើម្បីតុបស្កាត់ឬក៏លុបបំបត្តិនៅនីតិរដ្ឋភាពលើអ្នកសារព័ត៌មាននឹងអានេះគឺបញ្ហាអនាគតប៉ុន្តែបើសិនជាបញ្ហាចំពោះមុខនៅកម្ពុជាយើងគួរតែទី1ត្រូវនយោបាយឬក៏ត្រូវតែមានឆន្ទៈមួយដែលខាថាត្រូវតែទប់ស្កាត់ហើយនឹងលុបបំបាត់នៅនីតិរដ្ឋភាពនេះឡើងអញ្ចឹងកាលណាមានឆន្ទៈរួមមួយកើតឡើងអញ្ចឹងគឺបំបាត់បានហើយតកតងនៅអំពើពុករលួយអបពុនិយមឬគល់នៃ
បញ្ហាដែលកើតឡើងហ្នឹងយើងអាចទប់ស្កាត់បានហើយអាចវេកមុខរកអ្នកដែលពាក់ព័ន្ធហ្នឹងចូលទៅផ្ដន់ធាតុទៅតាមផ្លូវច្បាប់បាទបញ្ហាទី2ការអនុវត្តច្បាប់ហ្នឹងយើងធ្វើម៉េចដើម្បីកុំឲ្យគេរិះគន់តទៅទៀតថាប្រព័ន្ធតុលាការយើងនេះជាប្រព័ន្ធតុលាការមិនឯករាជ្យចា៎បាទដែលមិនទាន់ធានាអំពីការរកយុត្តិធម៌ឬក៏ភាពស្មើគ្នាចំពោះមុខច្បាប់អញ្ចឹងត្រូវតែជំរុញយ៉ាងណាឲ្យប្រព័ន្ធតុលាការយើងទៅជាប្រព័ន្ធតុលាការឯករាជ្យទៅតាមរដ្ឋធម្មនុញ្ញណាទៅតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងគឺជនដែលប្រព្រឹត្តហ្នឹងទោះបីជាអ្នកណាក៏ដោយឋានន្តរស័ក្តិណាក៏ដោយពាក់ព័ន្ធនឹងអ្នកណាក៏ដោយត្រូវតែអនុវត្តទៅតាមផ្លូវច្បាប់បាទអាហ្នឹងបានយើងអាចលុបបំបាត់បានហើយទី3អ្នកជំនាញមិនន័យថាអ្នកជំនាញដែលពាក់ព័ន្ធនឹងការស៊ើបអង្កេតហ្នឹងគាត់ត្រូវតែមានឆន្ទៈហើយត្រូវតែផ្ដល់អំណាចជូនគាត់បាទពីព្រោះជាងកាលមិនមែនថាមន្ត្រីនគរបាលយុតិធម៌ឬក៏អ្នកស៊ើបអង្កេតយើងរបស់រដ្ឋាភិបាលហ្នឹងគាត់អសមត្ថភាពទេគាត់មានប៉ុន្តែជាងកាលទៀតក៏អត់ហ៊ានចា៎បាទតាក់ទងនឹងសវត្ថិភាពបុគ្គលផ្ទាល់របស់គាត់ដែរបាទអញ្ចឹងគឺអារឿងហ្នឹងគឺត្រូវតែផ្ដល់អំណាចហើយមានយន្តការការពារហើយត្រូវតែមានឆន្ទៈប្រកាសក្នុងការស្រាវជ្រាវនិងស៊ើបអង្កេតនេះបាទអាចយើងអាចបើសិនជាយើងខ្វះជំនាញខ្វះឧបករណ៍យើងអាចស្នើសុំសហការជាមួយនឹងអ្នកជំនាញអន្តរជាតិដែលគេមានជំនាញគេមានឧបករណ៍គ្រប់គ្រាន់ក្នុងការស្រាវជ្រាវនិងស៊ើបអង្កេតនឹងធ្វើការស៊ើបអង្កេតដើម្បីស្វែងរកឃាតករឬក៏អ្នកដែលពាក់ព័ន្ធនឹងយកទៅផ្ដន្ទាទោសតាមផ្លូវច្បាប់បាទអានេះខ្ញុំគិតថាបញ្ហាសំខាន់បំផុតគឺឆន្ទៈនយោបាយនេះហើយបើសិនជាឆន្ទៈនយោបាយនេះជំរុញឲ្យធ្វើការស៊ើបអង្កេតនឹងកើតឡើងខ្ញុំថាអាចនឹងមានចា៎បាទអ្វីដែលលោកអំសំអាតលើកឡើងតើតើទៅនឹងឆន្ទៈវាកើតចេញពីបេះដូងមានន័យថាពីចិត្តពីអ្វីដែលជានៅក្នុងបេះដូងរបស់គាត់ដែលយើងអាចមើលឃើញប៉ុន្តែដែលអ្វីដែលយើងលើកមកនោះគឺថាមូលហេតុអីបានជាឲ្យមានអំពើនីតិរដ្ឋឬក៏ភាពគ្មានទូទាត់គឺថាដោយសារតែអ្នកមានអំណាចអ្នកមានលុយអីនៅពីក្រោយនឹងហើយជួនកាលខ្សែអ្នកធំបពុនិយមអីចឹងធ្វើឲ្យមាននីតិរដ្ឋប៉ុន្តែបើយើងនិយាយថាតើតើមានឆន្ទៈនៅក្នុងការនៅក្នុងការដោះស្រាយបញ្ហានឹងគឺថាមិនយល់ញៀតមិនឃ្លាតច្បាប់អីចឹងថាតើស្អីឬក៏ជាកត្តាអីដែលអាចធ្វើឲ្យមនុស្សហ្នឹងហ៊ានលះបង់ឬថាដូចទៅជាតឡាការមុខដៃមានថាសាច់ញាតិក៏គាត់អត់មានថាមិនយល់ញាតិហើយមិនឃ្លាតច្បាប់មានថាយល់ច្បាប់យកមកអនុវត្តដូចអ្វីដែលលោកអំសម្បត្តិបានលើកឡើងនេះគឺជារឿងពិបាកមួយដែលវិជាតកើតមានតែសារបញ្ហាហ្នឹងចា៎ឬថាមិនដឹងថាតើឆន្ទៈរបស់គាត់មានអីទៅជំរុញឆន្ទៈរបស់គាត់ឲ្យគាត់ចង់ធ្វើបែបហ្នឹងអញ្ចឹងខ្ញុំចង់សួរទៅខាងលោកសិង្ហលីវិញបើនិយាយពីអ្នកមានធំអ្នកមានអំណាចយើងពិបាកនៅក្នុងការជំរុញគាត់ប៉ុន្តែប្រជាពលរដ្ឋយើងអ្នកសាព័ត៌មានយើងតលឬក៏អ្នកផ្សេងទៀតសាធារណជនគាត់អាចនឹងជំរុញយ៉ាងម៉េចពីខាងក្រៅដើម្បីឲ្យឆន្ទៈរបស់គាត់ហ្នឹងគឺទោះចង់មិនចង់គាត់ត្រូវតែធ្វើចា៎មានទេចា៎ជំរុញសម្រាប់អ្នកកសាឬមួយក៏សម្រាប់ឲ្យអ្នកមានអំណាចអ្នកនយោបាយគាត់ធ្វើម៉េចឲ្យគាត់ចង់ធ្វើព្រោះថាចង់មិនចង់តែបង្ខំឲ្យគាត់ធ្វើចា៎តើមានកត្តាអីជំរុញទេចា៎កត្តាជំរុញមានក៏ប៉ុន្តែអ្វីដែលធ្វើឲ្យគាត់ដឹងនោះប្រហែលអ្វីដែលកត្តាឲ្យធ្វើឲ្យគាត់ដឹងដើម្បីជំរុញនោះតែរៀងគតុបរៀងគតុបនោះតាមរយៈសារពលមាននឹងឯងចា៎
ជីយើងជាអ្នកកសែតអត់មានធ្វើការបំរើអ្នកដឹកនាំទេយើងធ្វើការបំរើអ្នកដែលត្រូវបានគេដឹកនាំចា៎ហើយគឺប្រជាប្រដ្ឋនឹងឯងប្រជាប្រដ្ឋបាទមិនមែនខ្ញុំបំរើស្ថាប័នខ្ញុំអត់ទេគឺបំរើផលប្រយោជន៍រួមផលប្រយោជន៍របស់ប្រជាប្រដ្ឋអញ្ចឹងបើសិនជាពលមាននឹងត្រូវបានលាក់ត្រូវបានមិនសបផ្សាយមិនបានបកកាយប្រជាប្រដ្ឋក៏អត់ដឹងដែរអ្នកក៏អត់ដឹងចា៎បើក៏អត់ដឹងបានន័យថាគាត់អត់បានទទួលព័ត៌មានពិតបើគាត់មិនបានទទួលព័ត៌មានពិតគាត់ខ្វះចន្លោះនៅក្នុងការយកទៅគិតយកទៅត្រិះរិះពិចារណាហើយអាកតាទាំងអស់ហ្នឹងដើម្បីគាត់ឈានទៅកាន់ធ្វើការសម្រេចចិត្តចា៎អញ្ចឹងបើគាត់មិនបានទទួលព័ត៌មានត្រឹមត្រូវទេគាត់អាចមានការសម្រេចចិត្តខុសចា៎បាទអីតកតងទៅនឹងការលុបបំបាត់អញ្ចឹងអ្នកសាធារណជនឬក៏ប្រជាពលរដ្ឋហ្នឹងគាត់អាចជួយអ្វីបានដើម្បីជំរុញឲ្យលុបបំបាត់និទានភាពនៃការប្រើអំពើហិង្សាឬក៏បាញ់សម្លាប់អ្នកសាព័ត៌មានដែលមិនទទួលទោសពេញតែគាត់អាចចូលរួមបានទេបើសិនជាគាត់អ្នកសាព័ត៌មានធ្វើការបម្រើប្រជាពលរដ្ឋអញ្ចឹងពលរដ្ឋអាចតបស្នងមកវិញតាមរយៈអីបានទេចាអាហ្នឹងអាចមានគាត់អាចរួមគ្នាឧទាហរណ៍ធ្វើអីមួយម្យ៉ាងគាត់អាចសរសេរជាលិខិតគាត់អាចដាក់ញត្តិគាត់អាចរៀបចំជាវេទិកាសាធារណៈហើយបញ្ចេញមតិជាសាធារណៈទៅឲ្យថ្នាក់ដឹកនាំទៅឲ្យពុកម្ដាយអញ្ញាធិបតីជាពុកម្ដាយរបស់គាត់នឹងដឹងដើម្បីយកមតិយោបល់របស់គាត់នឹងទៅធ្វើការតែពិចារណាយ៉ាងហោចណាស់ក៏បើមានអត្ថប្រយោជន៍មិនមានផលប្រយោជន៍ឬមានលទ្ធផលភ្លាមក៏វាអាចបានផលិតផលណាមួយដែរចា៎អរគុណលោកសំអាតមានអីចង់បន្ថែមទេចា៎ខ្ញុំយកថាកន្លែងចំណុចនេះគឺវាជាចំណុចសំខាន់ដែរពីព្រោះដោយលោកសៀងលីលើកឡើងថាអ្នកសារព័ត៌មានគឺក្នុងន័យមួយទេគាត់ធ្វើការហ្នឹងគឺបំរើផលប្រយោជន៍របស់ប្រជាពលរដ្ឋហ្នឹងជាភាសាគឺប្រជាពលរដ្ឋគាត់ចង់ឲ្យប្រជាពលរដ្ឋហ្នឹងដឹងអំពីព័ត៌មានទាំងឡាយហើយនឹងរួមទាំងរដ្ឋាភិបាលផងហើយមួយទៀតយើងឃើញថារដ្ឋាភិបាលកើតចេញពីការបោះឆ្នោតហើយធ្វើការគឺបំរើរាជចា៎បាទឥឡូវគេលែងប្រើអញ្ញាធោជាប្រកបដែរណាជាដែរគេថាជាអ្នកបំរើវិញជាអ្នកបំរើរាជអញ្ចឹងវាជាអ្នកបំរើរាជដែរយើងត្រូវគិតគូរអំពីផលប្រយោជន៍រាជធម្មជាពិសេសគឺអ្នកសារព័ត៌មានដែលដើរតួនាទីដែលបានជាអ្នកផ្ដល់ព័ត៌មានទាំងឡាយដល់ប្រជាពលរដ្ឋនិងរដ្ឋាភិបាលហ្នឹងហើយអ្វីដែលសំខាន់ខ្ញុំគិតថាអ្នកដែលជួយជំរុញទាំងអស់នេះបានទី1អ្នកសារព័ត៌មានហ្នឹងគឺខ្ញុំគិតថាអ្នកសារព័ត៌មានខ្លួនឯងហ្នឹងត្រូវតែតាំងចិត្តទោះបីជាជួបឧបសគ្គក៏ត្រូវតែតាំងចិត្តក្នុងការបំពេញជីវិតរបស់ខ្លួនទី2ប្រជាពលរដ្ឋទាំងអស់ហ្នឹងក៏អាចជួយបានតាមរយៈការបញ្ចេញមតិតាមរយៈការស្នើសុំផ្សេងៗទៅលើរដ្ឋាភិបាលទៅលើតំណាងរបស់គាត់ដែលគាត់បោះឆ្នោតឲ្យបាទដើម្បីជំរុញឲ្យមានការគោរពនិងការរកឲ្យឃើញអ្នកដែលបានសម្លាប់ទៅលើអ្នកសារព័ត៌មានចា៎អរគុណដោយសារតែពេលវេលានៃកម្មវិធីយើងបានឈានមកដល់ទីបញ្ចប់ទៅហើយចា៎នាងខ្ញុំសូមបិទបញ្ចប់នៅកិច្ចពិភាក្សាថ្ងៃនេះតែត្រឹមប៉ុណ្ណេះហើយសង្ឃឹមថាយើងនឹងមានឱកាសជជែកជាបន្តបន្តទៀតទាក់ទងទៅនឹងអ្នកសារព័ត៌មានចា៎ហើយនៅក្នុងឱកាសនេះនាងខ្ញុំសូមថ្លែងអរគុណដល់លោកអំសំអាតចា៎រួមជាមួយនឹងលោកស៊ីងឌីដែលបានជឿនចូលរួមបកស្រាយយ៉ាងក្បោះក្បាយជុំវិញប្រធានបទថ្ងៃនេះហើយក៏សូមថ្លែងអរគុណដល់ប្រិមត្តដែលបានចូលរួមតាមរយៈទូរស័ព្ទនិងចូលរួមតាមរយៈ comment ហើយនិងប្រិមត្តដែលបានតាមដានទស្សនាតាំងពីដើមរហូតមកដល់ទីបញ្ចប់នេះចា៎សម្រាប់ពេលនេះនាងខ្ញុំធីដារួមជាមួយនឹងវាគ្មិន
ៅក្នុងបន្ទប់ផ្សាយទាំងពីររូបនិងក្រុមការងារសូមលំអរកាយគ្រប់លាតែប៉ុណ្ណេះចាសសូមអរគុណ។